Why do people travel every day នៅក្នុងវីដេអូនេះយើងនឹងមករៀនឆ្លើយសំណួរមួយនេះហើយសំណួរមួយនេះគឺជាសំណួរដែលខ្ញុំបានដកស្រង់ចេញមកពីតេស្តអន្តរជាតិ IELTS មួយវាអាចជាសំណួរមួយក្នុងចំណោមសំណួរដទៃទៀតដែលគេសួរយើងនៅពេលដែលយើងទៅប្រឡងតេស្ត IELTS speaking ចឹងជាការប្រឡងហើយជំនាញ speaking ប៉ុន្តែអ្វីដែលខ្ញុំនឹងប្រាប់បងប្អូននៅក្នុងវីដេអូនេះបងប្អូនអាចយកវាទៅអនុវត្តជាមួយការសរសេរក៏បានដែរចឹងវីដេអូមួយនេះមានប្រយោជន៍ទាំងសម្រាប់ speaking ហើយសម្រាប់ writing ទៀតនៅចុងបញ្ចប់នៃវីដេអូនេះគឺខ្ញុំនឹងមានលំហាត់ទូចមួយដើម្បីឲ្យបងប្អូនធ្វើហើយនៅពេលដែលបងប្អូនធ្វើលំហាត់ហើយបងប្អូនអាច comment នៅក្រោមវីដេអូមួយនេះដែលខ្ញុំបង្ហោះនៅក្នុង group Telegram មួយមានឈ្មោះថា Learn English Free វាគឺជា group Telegram ដែលសាលាភាសាអង់គ្លេស Ednich បានបង្កើតឡើងដើម្បីជាកន្លែងឲ្យបងប្អូនរៀនភាសាអង់គ្លេសឥតគិតថ្លៃហើយនៅពេលដែលបងប្អូនទៅទីនោះបងប្អូនអាច comment ចម្លើយឲ្យបងប្អូនធ្វើលំហាត់ជាមួយខ្ញុំហើយខ្ញុំនឹងឆែកមើលមានកន្លែងណាដែលខ្វះខាតអីខ្ញុំនឹងជួយប្រាប់បងប្អូនវិញក្រៅពីកន្លែងហ្នឹងខ្ញុំសូមអធិស្ឋានទុកជាមុនខ្ញុំប្រហែលជាអត់មានពេលគ្រប់គ្រាន់ដើម្បីឆ្លើយតបគ្រប់សំណួរទាំងអស់ហើយដោយសារមានទាំង YouTube ផង Facebook ផង TikTok ផងហើយខ្ញុំមានតែម្នាក់ឯងអញ្ចឹងពេលខ្លះខ្ញុំឆ្លើយតបអត់អស់ហើយសម្រាប់សំណួរទាំងអស់ហ្នឹងណាប៉ុន្តែខ្ញុំផ្ដល់អាទិភាពទៅលើ group Learn English Free ហ្នឹងចឹងមកបងប្អូនបានខ្លាចជាសមាជិកទេបងប្អូនអាចរកដំណភ្ជាប់ដែលខ្ញុំអាចដាក់ក្នុងវីដេអូនេះឬក៏បងប្អូន comment មកបន្តិចមកខ្ញុំនឹងប្រាប់បងប្អូនដែរចឹងសំណួរសាមញ្ញគឺសួរយើងចឹងណា Why do people travel every day ហេតុអីបានមនុស្សធ្វើដំណើរទៅណាទៅណីចឹងជារៀងរាល់ថ្ងៃចឹងគេសួរយើងពីមូលហេតុដែលមនុស្សធ្វើដំណើរទៅហ៎ចឹងជាទូទៅបងប្អូនឆ្លោះឆ្លើយចេញមកបងប្អូនឆ្លើយថា people travel every day because they need to go to work they need to go shopping they need to see their friends អីចឹងទៅចឹងនិយាយទៅគឺបងប្អូនឆ្លើយភ្លាមយកចឹងតែម្ដងឃើញទេបងប្អូនឆ្លើយចេញមកបងប្អូនឆ្លើយដោយនិយាយពាក្យគេឡើងវិញតែប៉ុណ្្នឹងគឺជារឿងមួយទៅល្អបើមិនអាចព្យាយាមដូរពាក្យដូរអីចឹងណាប៉ុន្តែខ្ញុំនិយាយជាលក្ខណៈទូទៅគឺបងប្អូនប្រើពាក្យដែលមាននៅក្នុងសំណួរនោះហើយបងប្អូនឆ្លើយតបដោយប្រើ because យកតែម្ដង people travel every day because they go to work they meet their friends អីចឹងទៅឆ្លើយចឹងសួរថាខុសហ៎គឺអត់ខុសទេឆ្លើយបានប៉ុន្តែឆ្លើយបែបនេះគឺបងប្អូនអត់បានបង្ហាញប្រាប់គេអស់ពីសមត្ថភាពដែលបងប្អូនមានបើសិនជាបងប្អូនចេះច្រើនជាងហ្នឹងអញ្ចឹងឥឡូវនេះខ្ញុំចង់ឆ្លើយជាលក្ខណៈចេះវិញហើយខ្ញុំនឹងបង្ហាញឲ្យបងប្អូនមើលថាតើបើសិនជាយើងឆ្លើយអញ្ចឹងយើងបង្ហាញប្រាប់អ្នកដែលគេកែយើងបើសិនយើងទៅប្រឡងឬក៏យើងបង្ហាញអ្នកដែលគេស្ដាប់យើងអ្នកអានសំណេររបស់យើងបង្ហាញឲ្យខ្លះដល់គេចឹងនៅទីនេះខ្ញុំដាក់ចម្លើយគំរូមួយខ្ញុំដាក់ថា people travel every day for three main reasons ខ្ញុំនិយាយថាមនុស្សម្នាធ្វើដំណើរជារៀងរាល់ថ្ងៃគឺដោយសារមូលហេតុ3បងប្អូនដឹងខ្ញុំកំពុងធ្វើអីពេលដែលខ្ញុំឆ្លើយជូនមកភ្លាមខ្ញុំដាក់ចឹងខ្ញុំមានដាក់ because អីភ្លាមហ្នឹងតែខ្ញុំកំពុងធ្វើអីគេគឺខ្ញុំកំពុងតែ provide topic sentence ជាអ្វីដែលយើងរៀននៅពេលដែលយើងសរសេរ paragraph គឺខ្ញុំប្រាប់គេសិនថាខ្ញុំនឹងនិយាយអីចឹងអ្នកដែលស្ដាប់ខ្ញុំនេះគេដឹងថាខ្ញុំតិចទៀតនឹងទៅនិយាយ three main reasons ហ្នឹងមូលហេតុ3ធំ First, many people travel for work whether it's commuting to an office or attending meetings in different cities ចឹងខ្ញុំប្រាប់គេថាដំបូងនេះគឺមនុស្សម្នាគឺធ្វើដំណើរទៅធ្វើការមិនថាទៅធ្វើការនៅការិយាល័យឬក៏ទៅប្រជុំនៅទីក្រុងផ្សេងៗចឹងនៅទីនេះគឺជាចំណុចទី1របស់ខ្ញុំឃើញទេអ្នកស្ដាប់គ្រាន់តែឮពាក្យ first មកគេដឹងថានេះជាចំណុចទី1របស់ខ្ញុំហើយពាក្យ first ហ្នឹងនៅក្នុងអ្វីដែលយើងរៀនការសរសេរការនិយាយគេហៅវាថាជា transition words ហើយនោះមានប្រយោជន៍ណានៅពេលដែលយើងប្រើ transition word ច្រើនសម្រាប់ការសរសេរទៀតគឺយើងបានបន្ទុកច្រើនមកព្រោះជាអ្វីមួយដែលគេត្រូវការខ្លាំងនៅពេលដែលយើងកែវាជាផ្នែកមួយតាក់ទងជាមួយនឹងរឿង fluency ចឹងបើសិនជាបងប្អូនអាចធ្វើអាហ្នឹងបានជារឿងល្អហើយរបៀបឆ្លើយបែបខ្ញុំនេះគឺផ្ដល់ឱកាសឲ្យខ្លួនឯងនេះទៅធ្វើរឿងហ្នឹងមកនៅពេលដែលយើងចាប់ផ្ដើមចេញមកភ្លាមយើងដាក់ for 3 reason for 2 reason ហ្នឹងគឺយើងផ្ដល់ឱកាសឲ្យខ្លួនឯងយក transition words ហ្នឹងមកប្រើ Second, some travel to visit friends and family or to engage in social activities គេថាចំណុចទី2អ្នកខ្លះគឺគាត់ធ្វើដំណើរដើម្បីទៅជួបមិត្តភ័ក្តិក្រុមគ្រួសារឬក៏ដើម្បីចូលរួមនៅក្នុងសកម្មភាពសង្គមនានាអញ្ចឹងឃើញស្រួលស្ដាប់ហ៎
mean first and mean second ឥឡូវចូលចំណុចទី3ណា Finally people often travel for leisure or to explore new places and cultures គេថាចុងបញ្ចប់មនុស្សម្នាជារឿយៗធ្វើដំណើរដើម្បីកម្សាន្តឬក៏ដើម្បីទៅរករកទីកន្លែងថ្មីៗឬក៏វប្បធម៌ថ្មីៗ These three reasons explain why daily travel is a common part of life for many people គេថាចំណុចទាំង3នេះគឺវាបញ្យល់ពីមូលហេតុថាការធ្វើដំណើរជារៀងរាល់ថ្ងៃហ្នឹងគឺជារឿងធម្មតាសម្រាប់ជីវិតសម្រាប់មនុស្សគ្រប់គ្នានៅទីនេះបងប្អូនឃើញគេបញ្ចប់អ្វីដែលគេនិយាយហ្នឹងដោយប្រយោគមួយសរុបឡើងវិញទៀតហើយហ្នឹងគឺជា concluding sentence ចឹងឃើញនៅពេលដែលខ្ញុំឆ្លើយអញ្ចឹងខ្ញុំបង្ហាញប្រាប់អ្នកដែលស្ដាប់ខ្ញុំឬក៏អ្នកដែលកែអ្វីដែលខ្ញុំកំពុងនិយាយហ្នឹងខ្ញុំប្រាប់គេពីសមត្ថភាពនៃការរៀបចំគំនិតរបស់ខ្ញុំមកគំនិតមានក្បាលមានកដាលខ្ញុំនិយាយហ្នឹងមាន3ចំណុចបន្ទាប់មកខ្ញុំសរុបឡើងវិញទៀតចឹងឃើញទេគឺខ្ញុំបង្ហាញប្រាប់គេពីសមត្ថភាពនៃការឆ្លើយរបស់ខ្ញុំការធ្វើបែបនេះគឺប្រសើរជាងយើងឆ្លើយដោយភ្លាមឆ្លើយដោយដាក់ because យកតែម្ដងការឆ្លើយដោយដាក់ because យកតែម្ដងហ្នឹងម្ដងទៀតគឺវាអត់មានខុសអីទេប៉ុន្តែវាបានជួយយើងឲ្យបង្ហាញអស់ពីសមត្ថភាពនៃអ្វីដែលយើងមានចប់ហើយឥឡូវនេះខ្ញុំមានលំហាត់តូចមួយណាសំណួរដែលខ្ញុំដាក់នៅទីនេះគឺ why is it important to learn English why is it important to learn English ហេតុអីបានការរៀនសូត្រភាសាអង់គ្លេសនោះសំខាន់បងប្អូនឆ្លើយសំណួរនេះមកខ្ញុំនឹងចូលទៅកែជូនបងប្អូនប៉ុន្តែបញ្ជាក់ម្ដងទៀតណាបើបងប្អូន comment នៅក្រោមវីដេអូនេះនៅលើ Facebook នៅលើ YouTube ឬក៏នៅក្នុង TikTok អីខ្ញុំប្រហែលជាបានកែជូនបងប្អូនទេអញ្ចឹងកន្លែងដែលបងប្អូនអាចធ្វើបានបើសិនជាបងប្អូនចង់បានការឆ្លើយតបពីខ្ញុំវិញគឺបងប្អូនចូលទៅក្នុង group Telegram មួយដែលមានឈ្មោះថា Learn English Free ឃើញវីដេអូនេះបងប្អូន comment ចម្លើយរបស់បងប្អូននៅក្រោមវីដេអូនោះមក comment ជាសំណេររបស់បងប្អូនទៅសេឬក៏បងប្អូនអាច comment ជាវីដេអូក៏បានដែរថតខ្លួនឯងឆ្លើយសំណួរនោះមកចាំខ្ញុំឬក៏បងប្អូនដែលជាសមាជិកនៅក្នុងក្រុមនោះហើយគាត់អាចផ្ដល់ជាមតិជូនបងប្អូនវិញអរគុណខ្ញុំនឹងជួបបងប្អូនទាំងអស់គ្នានៅវីដេអូមេថ្ងៃទៀត